nhôm squal tật đốn ấy mắt cho tại sao tật chật dây nên tích nọ tật đốn mẹn đốn bọc mà tới đó ăn đốn cho non bị đâm mà mẹn cho non giết nhôm mới trầm cho non mà đăng cái đây nhôm say má cao quạt nâu phải trốn và lâm lao mau bốn quạt lao từ rệt tắc à rệt mau buôn mau pram chật lư nắng đầm bấy canh chỉ kiêng mang sông tao nắng đầm bấy ở ban tật nắng pin đôn mót đôn môn cái bị buôn đôn cho non đám cái cài đây lô để cô tật tao cái cài cho tao có bay giờ pi máy cái đạn đôn đạn lu nó phải chứ mà lu rồi pi lu nó bị tranh mau hay dục lắm cứ pin này chẳng nè na cao ban mau buôn rồi mau pram nó cứ nè năng đòn xuôi nè tật pin mót luแต่เบอร์น่ะได้ยังเคี้ยวเรามองเปิลกันละให้บ้านตะดองน่ะนั่งจำตัดกูดลังเลือกบ้าเจ้าของเนี่ยก็อะไรเก่าไปเจนเจนกุยเก่ามาสัตว์ทลอไปเก่านั่นอ่ะเก่ามองบ้านกันละทงนั่งเวทเนี่ยป้อนไตโยงคอมเพล็กเมเรียนจีวัดมวยได้ยังกลัวยอตักดองมาเจียตีหอนะตักนั่งไปเชียบตักเจนไปได้แมนปั้นคอมเพล็กทวีจิงจำมันนึกใบบนพุ่งอ่อยรั่วโดยซาเชียบเจนไปได้ตักนั่งไงตัวเวียมันสมบูรณ์แต่เวียจิงจำมันนุกใบบนภูมิอ่อยรัวบ้านอุปมาหักใบโดยจิตตรอบยืงกรุบคะแนนเนี่ยใส่นี่มันเศร้าสมบูรณ์โดยตอกยาโดยไอหยดดำโดยเตสรอดไตรโดยรอดไตรปนแต่เบอร์เนี่ยนาเกดัดใบใจใบở kia hậu bànแม่เนี่ยโยมเตี้ยวเนี่ยนาเกดัดตักไอเอาตักเก็บผักบานเนี่ยนาอดเข้าเสียใหญ่นี่สกจัดเอาเข้าเกมวยเสียบานนั่งอ่ะจังเมียนใดถัดจัดตรอบยืงติ๊กปนแต่เสกได้สลายหนังหักตีเยียบยืงหักใบโดยจิตตักโดงได้ไอซาโปรตะดอนเนี่ยดัดตีเอาเกี่ยใส่เอาเกี่ยรัวบ้านแต่เนี่ยเมียนคลาดได้เมียนแต่ตรอบแต่มันเมียนตักจัดหล่อบริสุทธิ์มันเมียนเมตายจัดมันเมียนซอนเตาสักตรอบนั้นตักจัดกอดนั้นหักตรอบกอดนั้นหักใบโดยจีไอโยมเหมือนยืงขาตรอบเนี่ยเมียนจัดโดยตักโดงจะตรอบเนี่ยได้เมียนให้อดเมียนจัดนั่งโดยไอโดยตักสมอดมันยังตักโดยคืนนี้ป่ะมวยตักโน้มวยตักสมอดให้ตักสมอดเจ้าเนี่ยโยมเจ้าเนี่ยเนี่ยก็ท่องเจ้าให้ปันในเจ้านั่งยืงไอตบงูบานเนี่ยงูไม่อดบ้านงูบานนะป่ะเขยลาวมางูตักสาบแบบได้จังสมาหนึ่งอดงูเกิดจังงูก็มันเกิดพักก็มันเกิดไส้เธอไส้ก็อดเกิดโยมมาเศร้าแต่น้ำก็อดเกิดโยมมาพักก็อดเกิดงูก็มันเกิดจังเมียนในทวีเจ้าแมนแต่มันไอเอาเนี่ยเดาเตยเต้าไส้ตักดังบานตีอุปมาโดยตรอบเนี่ยคลาเมียนรอบรอยเลียนโอ้สกขมายยืงโยมหน่อโยมเนี่ยหนึ่งไปมันดังเนี่ยเมียนสังอ่ะท่าลุยมาดังโยเต้าไอ้นะอ๋อโยมนั่งอ่ะปันได้ยืงกรุบคะแนนเนี่ยกรอเนี่ยได้ใบได้ตึกก็มันอายเตอร์ใส่ตรอบระบบพวกกอดบานได้ปอหนึ่งปันได้ยืงเนี่ยกรอได้ตรอบมันเศร้าเมียนใต้ยืงใจรำเล็กเนี่ยรัวบานขณะลือเนี่ยนาสลับมวยดะตะเมฆอาจารย์ยัยตอนบ้านแผลมเตี้ยมาเป็นเตี้ยแม่เนี่ยโยมแม่เนี่ยช่วยคะแนนซ้ำมากี่คะแนนมาเคยจำนวนหล่อบอกขมายยืงในแต่นั่งได้ปัญหาเราเนี่ยโดยเหืองนั่งโดยเหืองจองสอดเราเนี่ยเบอร์มันบอกสปอตเฮาcái miền Nam mau thếปัญหาการมาดังกระไดเอาแต่ดำเมโคmauเป็นเตี้ยนั่งมาเรายืงใจเรื่องจัดได้ยืงเนี่ยกองเวงเตี้ยมาแต่เวงจะเต้าแต่สิออกหลายจอบได้แล้วยืงหนอโกนเจ้าเต้าจำท่ายืงสร้างไปจัดได้หายคอมเพล็กนอมเนี่ยmau của rốt bao chi mau bao mau sầm át mau đầu tắc mau đâm ca mau thay để xa bực là nghĩaอันนั้นบ้านชโมกแต่ยังบ้านบอกเกิดเต้าหน่อยสายบนđó là oภาษาคือหักใบโดจีสร้างสลาบนมวยตกยังคือมากรบเปนาเกิดจัดเจ้าทลาหนึ่งใจได้เอาปกเปนาสวาไม่เปนาคือบนก็สาวเกิดลางเปนาไม่มาสมาร์ทกันในจัดนั่งนักเคยหักแต่เยี่ยขนมแบกโดยังขนาดนักเคยสบายจัดนั่งการสร้างจัดได้ชูหน่อปกปันนั่งกับบนก็สาวเกิดนักเคยเจ้าทลาเปนาบนบานเปนามาบอสมาร์ทเปนาบนเกิดเปนาให้อดไอดอลในสิ่งใดประมาทบานเลยนะใจใดในมวยปโปติพระมีมวยสักเชี่ยมันนี่ใจใดในมวยแปรบรมสไลด์กระเทียในมวยปโปตรุสนองปองปทอปใบเมินบนปอนปทอมาคันได้เจี๊ยดำนางอ้อยแปรต่างปรามกับไหลนั้นอดไอเกาเตอร์โนประมาทเตะคือสักใดถ้วยปะให้บานตีการนายยังเกาเตอร์โนประมาทเตะคือสักใดถ้วยปะให้คือจดเตะประเดซอนทิตัวเตอร์โนวิบาจิตตกแตงไปจะบอลแตงประโลกใบเตอร์ประมาทไอเจ้าดอกธนาโนมได้ยุ่งยังกลมยัยดอกธนาโนมดักถมแต่เปียสบายเชิงลาวนะก็เมียนตู้มันทอดมาได้โยมเนี่ยสดับเรื่องขนมภาษาศาสนาโลกาซาเตเรื่องพระบาปปั๊มวิสาโกนครัวไอ้เชียตสโตเธอไหมโยมเธอไหมนั่งตะโบงจับเอานักดักกุกเงินปังอดใบดอกปังอดใบใหม่นี่อันนัดปนปะไดให้เธอไหมดอยจังน่ะให้อาเชียตสโตนี่ตามปัดมันนึกหล่อติปันได้ก
căm chùm rung rồi quạt năng thấu chân băng thấu tờ sai cục chỉ môi chương càng món á hay chương càng nè ná nhôm giờ mày pre chương càng nè ná tê và toát bỏ chiều toát nó chương càng giờ mày pre tờ sai cục môi tê hay mà nữ na tờ sai cục môi tê và toát chừng ray đúng không ơi tờ sai cục môi quạt này nè à tê và toát nhung nhung ai chia tờ giờ tao ơi tờ đào riêng bị bay đa bàn riêng máu đào bàn riêng máu mình chết đi nhung nhung tha bờ bỏ ong mình prom sầm lấp bay đa bỏ ong ngày nào mới bay đa bỏ ong do riêng bị bỏ ong vậy nhá đây chẳng rồi vì thế sầm lấp âu ai nhá sầm lấp bay đa ai nè mạch giấy rương nó vừa quê nhá khẩn giấy bị cắm á hướng quê tê bay mau nó bình giấy tăng phải đào đòi chọc khẩn phải chia ắt tận đây clay để dương pẹt vài chướng à nhôm chạp âu luôn anh đã cục ngất bằng ọt bài và pôn chạy do bài tao ơi ngày lơ cao cái lên ơi và pôn căn ai do tàu hái còn liệp bài nằng luôn do tao ơi đây lật nằng ruột nằng ha để liệp luôn và pôn nằng tiết bẹ cả ao bị cao trong cao tới nọ lên ơi mày miệt đa nằng trâu tới đăng thập bà bát pom bị xa ruột đời xa ấy bàn mà tất tiết nhôm đây ọt ha so tại ai ruột bán anh nằng nhôm tao đăng tiết này an đục hiệp này ca chầm ra tới chấp nơi chất tập làm mặt ca chầm ra tới nơi chất cứ đau chờ crom á và ba pom bị xa cứ lúc đau chờ crom tới nom ơi cai nè phơi thiết để đọt tam để dập phơi cai nè để nho xây clean hai nhôm mà nơi dương không yên túc ấy pro sao smile đôi túc này ca xây clean nâng tì pong sầm đáy nè pong pro chấm po anh nhặt ra ở bà sóng nhúng anh nhặt ra chẳng nọ sập màu châu mà từ xí ở riêng cả lại dương vấy chạy đây ní còn tha lấy đo nạ dương nọ tàu nôm phải tra tập bẹt vài chương lao ngay nhôm mơ và bát pâm bị xa là ngày dây riêng và bát pâm bị xa đại ọt ha hơi ai rùa ban tam bắt tục của về tình yêu về cao khăn nó bàn dây hướng tục ọt ha nó bàn tàu châu là hương nè tục ọt ha nó và để châu riêng môi tiết tao nằng xe clean nè còn tay lốp ọt sờ cốt tì đòi sai an đột hiệp này ca đau chở crom lúc đau chở crom hay lúc bị cha na tao áp lương thiết để đốt cầm lôi luôn nó với tao chỉ bạt bóng lúc bị cha na ta cài anh nên chia được bọc bọc phơi soi rồi lùi bay clear tao chỉ thom mà na bật tao bay chỉ cài anh tao tao nâu ha có công tao chỉ thiết buôn là đại tê chẳng lúc ọt vô chặt lúc mà cho ông chỉ môi na cài đã có công tại đo tao nó sẽ đây tao có về tình say clear là ca ọt ha năng tê lúc cắt ta bị nhang chặt lúc ở sao tao ai rùa bản sẽ pass thì pa mò chặt bay tê cào sóc hạ cào mỏ đòi chẳng lúc ban mà tất để ọt há nó nhôm chứa nằng quát đau chờ lúc đau chờ còm đòi chẳng nè chia tao giờ tụ đây chỉ bọt nó xua tiền bao mày ơi bày đà anh ngọt nâu sao ti bằng cốt nâu ọt thế bỏ ông đợi nâu ruột hay đào pro hả ai cho ọt bài mà tất mấy ban nâu từ ruột tiết mà tham mai anh nâu châu tất cả anh nâu do bài do ai liệp đặt luôn rồi lật hay cho lâu bờ mai anh lên châu là mấy ban nâu đâm mình sự cốt ọt đằng đây bỏ ông vai trẻ khơi lột trẻ đào tao mau không cốt ngất ở lâu chưa anh thắp bay mau về đời năng ta lời anh nom để vô làm vô tụng gắt và bạt chọn đây chọn chướng này gắt và bạt gắt chia sẽ bay dương càng khéo nó nhung chia trâu là hay men thậm chia trâu lấy bà lạm bao tiết này nhung nè côn luôn anh và cao hết hay xua ta hai ấy ban chỉ côn hiền thơ đòi phần năng đòi xa cổng làng cam năng việc bắt oi mình mơ khơi ẩm pi tô này ca biết biên ở phục mà đái ọt oi khơi bon ọt oi khơi ba ọt oi khơi con khơi tô thế cứ oi mấy cha tật thế vô không tao hay mua hà bị chịu băng ở ngất chân đôi non chẳng đây nhung pe để prep vào ông sầm đai ao phi oi non khơi đầm bay túc scat mía còn oi mà rót tình yêu phim nắng non miên mơ khơi nè đôi cầm lăng để cam prep sama samput vào ông cho pịa chỉ môi mía hay đôi ẩm nai rất là bom mía phong đấy non mơ ọt khơi ấy pe nắng chia là tao mơ ọt khơi ấy đôi cái này ọt mơ khơi con ọt mơ khơi tô đây đăng tập pi thơ mấy oi bay đai chạp sờ cột tao mấy ai oi ẩm nai nó luôn ai ban căn bình đầy nơi về miền cồn chẳng đây na nhôm chẳng bàn tham tha cồn dương sầm mai đi cái đây sầm mai prek cái đây bên nè na bờ prek cái đây lọ chỉ môi mai áo đập pe cồn anh cợt máu ban sắt ta cồn prek đòn nè na bờ prek mình lọ chỉ môi mai áo đòi anh ban cồn máu ban sắt ta cồn prek cồn prek nó bên loa mai áo mà thưa bon đôi cồn nhôm tiêu ngay năng mà thưa che đây chu nó bốc chun chỉ ta mau loa mà ai thưa bon son tiên xăm cái đây lọ loa mai tao qua tao bờ prek cái đây lọ ro tập hiệp thay nô ro tập hiệp khung pua năng cái hào cồn prekปัญหาโกนแปรดวิอดเมียนนอมไม่นอมเอามาสลับทอรอสิกได้ไทยโนเตวิดลุกเอาดมไม้วิเตาแต่ปอกลีน่ะเจ้าตาสมโตบังเลยเกนเนาะมาสกคมปลีคมเมียนดอบกะไลวิไม้เอานี่ลุกเตาขบดอบปอกนั่งตะร้อไม่นะดาลเกนั่งตะไวเกนั่งตะดาตะเคยเตี้ยลุยเตี้ยเกเคยม้อนลุยมอนเกได้จังนอมไม่นอมเอาเตาแต่ปอกลีเลยอันนั้นแกหาโกนแปรด
ចឹងណញាតញោមគាត់បីពិចារណាមើលអាជាតិសតុអបបាទពំពិសាញោមឃើញគ្រាន់តែពាក់ស្បែកជើងឡើងបច្ច័យដីណាគេនាំគ្នាទៅគោរពបូជាបច្ច័យដីព្រះសម្មាសម្ពុទ្ធនៃយើងហើយអាជាតិសតុណែបបាទពំពិសានេះកាច់អតីតហ្នឹងក៏ជាស្កាប់ដូចគ្នាចឹងដែរហើយអាងខ្លួនឯងតែអញជាស្ដេចអូអញស្ដេចហើយអញមិនបាច់ដោះស្បែកជើងនេះអញស្ដេចព្រះអង្គសម្ដែងថាមនុស្សយើងកាលណាមិនឃើញបន់ឃើញបាបមកពីស្រវឹងនឹងអីទី1មិនធនៈមេតោមកស្រវឹងតែខ្លួនឯងមានទ្រព្យដោយបរិជាអង្គនឹងចឹងឲ្យមើលអត់ឃើញបន់បាបទេប្រមាថកើតដោយសារអីយល់ថាអញជាស្ដេចអាណាធំជាងអញទៀតចឹងអត់ខ្វល់ទេគេនាំគ្នាលូនក្រាបបូជាទៀនធូបផ្កាភ្ញីគ្រឿងសក្ការបូជាទៅលូនទៅក្រាបគ្រប់គ្នាបរិជាអង្គនឹងលោកអត់ខ្វល់ពាក់ស្បែកជើងឡើងចែកដីធម្មតាញោមឲ្យគ្រាន់តែទោសពាក់ស្បែកជើងប៉ុណ្ណឹងត្រូវកូនខ្លួនឯងញោមឃើញធ្វើទុកធ្វើទរណកម្មរហូតដល់វះស្បែកជើងវះប្រមាថខ្លួនឯងប្រឡាក់អំបិលរហូតដល់សោយទីបង្គត់ហ្នឹងហើយមុននឹងនិយាយមុននឹងចាប់ឲ្យឯងដាក់គុកងងឹតវះប្រមាថហ្នឹងណាគ្រាន់តែថ្ងៃកូននឹងវាចាប់បដិសន្ធិនាំមកឲ្យនឹងក្តៅកាហាយឲ្យបាត់គ្រាន់តែថ្ងៃចោះចាប់បដិសន្ធិក្នុងអូតូនៃមេដាភ្លាមនាំឲ្យមេដានឹងឃ្លានឈាមប្តីឯងហ្នឹងមកនឹងអាតលនៅមិនសុកទេឃ្លានអាគេខ្មែរយើងច្រើននិយាយថាម៉េចចាញ់កូនមិនចឹងចាញ់កអាចាញ់កហ្នឹងឃ្លានណាបើថាឃ្លានតរេនប្តីត្រូវទៅរកតរេនបានបើមិនបានសាច់តរេនក៏បានសវៈតរេនមហិតដែរហ្នឹងវ៉ាចឹងអាការចាញ់កហ្នឹងវាចឹងបើអ្នកខ្លះចាញ់កឆ្លាតគាត់ឃ្លានរកតរេនឃ្លានរកតផ្លែមកខុតផ្លែអីអាណាថ្លៃថ្លៃប៉ិនបើអ្នកណាអ្នកខ្លះអត់ឃ្លានអារបស់ឆ្ងាញ់ទៅឃ្លានចកៃដូងទៅឃ្លានអាចមន់ស្កអីអ្នកខ្លះឃ្លានអាចមន់ស្កហ្នឹងហើយយាយខ្លះឃ្លានអាចមន់ស្កចាស់ចាស់ពីដើមអាត្មាតើក៏ឆោតអីឆោតមិនទៅឃ្លានរបស់ហ្នឹងទៅឃ្លានរតរេនអីបើយាយខ្លះមានចឹងមែនទៅឃ្លានអាចមន់ស្កកម្មញោមកម្មវាត្រូវឲ្យចឹងដូចបណ្ដាលឲ្យចិត្តប្រពន្ធប្របាទពំវិសាអត់មានឃ្លានអីញោមមកឃ្លានឈាមប្តីហើយនៅមិនសុកដេកមិនលក់អត់សោយព្រះកយ៉ាទេហើយដល់ប្តីមើលទៅប្រពន្ធស្គមទៅបើសុំអាបឺតឈាមឯងនឹងមិនឲ្យបឺតទេគឺប្រពន្ធអញច្បាស់ជាងាប់ដល់អញ្ចឹងដាច់ចិត្តយកកវិតមកវះហ្មងញោមឆោតអាដៃខ្លួនឯងនឹងឲ្យហូរឈាមមកឲ្យប្រពន្ធបឺតនៅវាចង្រៃតាំងពីថ្ងៃមិនទាន់បានកើតផងគ្រាន់តែចោះចាប់បរិសន្ធិភ្លាមចង្រៃភ្លាមឲ្យញោមឃើញយកទុកឲ្យលោកភ្លាមហ្នឹងណោដោយសារអីទោសដែលត្រូវទុកក្តៅកាហាយវេទនាកូននឹងមកចងពៀហ្នឹងអញ្ចឹងបានយាយត្រូវចំណាំថាយើងណោកូនណាមកធ្វើទុកធ្វើទរណកម្មហ្នឹងសិតតែជាពូជរបស់យើងទាំងអស់ញោមពីអតីតមកយើងសាងពូជមិនល្អជាមួយគេអញ្ចឹងយើងទទួលយកហើយយើងខំប្រឹងប្រព្រឹត្តប្រតិបត្តិខ្លួនយើងឲ្យបានល្អទៅមុខទៅយើងខំចម្រើនសេចក្តីល្អឲ្យច្រើនទៅយើងលែងជួបនឹងរឿងទាំងអស់ហ្នឹងហើយបងជាកម្មណាញោមកម្មពិតប្រកបកម្មនឹងជាពូជកម្មទាយេតោកម្មយោនីកម្មពន្ធុកម្មបរិសរណាកម្មនឹងជាពូជជាទាយាទជាមរតករបស់យើងដែលចាត់ចែងរៀបចំសំគុំឲ្យទាំងអស់គ្មានអ្នកណាអ្នករៀបឲ្យយើងទេគឺកម្មអ្នករៀបឲ្យទាំងអស់ហើយបើញោមជឿញោមពិសោធន៍ខ្លួនឯងថាណឧទាហរណ៍យើងមកប៉ុន200នាក់គេមកចូលប៉ុនញោមទាវថ្ងៃហ្នឹងដែរគេអត់មានបាត់ស្បែកជើងសោះបាត់តែឯងហើយឯងមិនមែនបាត់តែប៉ុនញោមទាវឯយាយហ្នឹងឲ្យតែទៅប៉ុនអ្នកណាមកវិញជើងទៅទេរហូតទោះបីពាក់អាស្បែកជើងតអាខ្សែជែកហើយក៏នៅតែគេពាក់យកបាត់ដែរថ្ងៃមួយចង់ពិសោធន៍មើលដាក់ស្បែកជើងដល់ក្រោមគូហើយគ្រាន់តែលោកទេមុនមកដល់ក្រោកឈរមកផ្លែតហ្នឹងគេទាញយកបាត់ទៀតហ្នឹងអាហ្នឹងមិនយាយខ្លះថាកណាទំនាយមកអាហ្នឹងមិនកំនាយទេពូយើងពីមុនយើងមិនដឹងដើរដូរស្បែកជើងគេអស់ប្រហែលគូហ្នឹងហើយចុះគេគ្រប់គ្នាមិនក៏មិនបាត់មិនក៏បាត់តែឯងហើយមិនបាច់ដើរតូចទេពូជយើងទាំងអស់ហ្នឹងពូជចឹងយើងត្រូវដឹងថាកម្មហ្នឹងគឺឲ្យវិបាកទៅតាមចរណៈដំណើរនៃការប្រព្រឹត្តចឹងយើងត្រូវខំប្រឹងចម្រើនទៅនូវគុណធម៌និងសេចក្តីល្អក្នុងចិត្តបង្វែរមកវិញមួយម៉ាត់ទៀតចុះចប់ហើយកូនចៅប្រុសស្រីធ្វើចែកដីហើយចង់បានបនបានកុសលកុំភ្លេចនាំគ្នាមកគោរពមកបូជាមកបោះសម្អាតទី1សម្បត្តិសមិច្ឆន្តាទី2មហាតេជោមហាតេជោនោះមានន័យថាមានទេជៈមានអានុភាពកូននឹងកើតទៅជាតិណាគឺបរិបូរណ៍ដោយការគោរពស្រឡាញ់ពីអ្នកដទៃដោយសារអីបានដល់ព្រមដោយការគោរពស្រឡាញ់ពីអ្នកដទៃដោយសារយើងបានគោរពប្រតិបត្តិគុណម៉ែគុណឪយើងដែរម្ដាយឪពុកស្លាប់ទៅមិនយកម្ដាយឪពុកទៅចោលចរិះចប្រៃអ្នកខ្លះអានៅរស់មិនបានបំរើម៉ែឪហើយដល់ពេលម៉ែឪស្លាប់ទៅធាតមកកញ្ចប់នឹងអត់ទុកលើផ្ទះទៀតដំបងគេយកដាក់លើផ្ទះទៅប៉ុន្តែពេលយប់ឡើងលើផ្ទះឆ្មាវាចេះបោលលិចបោលកើតហ្នឹងដល់អញ្ចឹងយកទៅផ្ញើលោកគ្រូចាអធិការវត្តខ្ពត
ហើយលោកគ្រូចាតិកាអត់នៅវត្តឲ្យទៅសូត្រមន្តការលោកនេនទៅមកបួសបានមួយអាទិត្យហ្នឹងឃើញឆ្មាបោលនៅមុខសាលាឆាន់ហ្នឹងអញសង្ស័យធាតយាយហ្នឹងយកទៅចាក់ដាក់ស្រាប់ទឹកវត្តអស់ហើយនៅសល់ធាតទៅទេឲ្យដល់កូនចៅមកចូលឆ្នាំចេះថ្វាយអង្គមមិនថ្វាយតកោទៅទេអាធាតលោកនេនយកទៅចាក់ដាក់ស្រាប់ទឹកអស់ណាអ្នកនិយាយកើតហ្នឹងមកសាបត់សោតហ្នឹងការនៅនេនណាអញ្ចឹងមានន័យថាអត់ដល់ព្រមដល់ការគោរពម្ដាយឪពុកតាំងពីនៅរស់រហូតដល់ស្លាប់អញ្ចឹងកើតទៅជាតិណាក៏មិនដល់ព្រមដល់ការគោរពស្រឡាញ់ពីអ្នកដទៃដែរអញ្ចឹងញោមមើលមនុស្សណាដែលដល់ព្រមដល់ការគោរពស្រឡាញ់ពីអ្នកដទៃដោយសារអីដោយសារបរិបូរណ៍ដល់ការគោរពគុណមេដាបៃតាដូចគ្នាមហាទេជោដល់ព្រមដល់ការគោរពពីអ្នកដទៃមួយទៀតគឺមហអធិបតេយ្យមានន័យថាកើតមកអត់ដៃចេះនៅក្រោមគេទេកើតមកកូនឧបនាយករដ្ឋមន្ត្រីកូនទេសរដ្ឋមន្ត្រីកូនរដ្ឋមន្ត្រីកូនអង្គញាកូនឯកឧត្តមកូនឧបកូននាយករដ្ឋមន្ត្រីកូនស្រេចផែនដីមានន័យថាកើតមកខ្ញុំមើលស្វែងស្រាំហើយបាទញោមឃើញអាកូនគេអ្នកមានគេអត់តាន់ធ្វើអីគ្រាន់តែកើតមកក្រហមលញ័រហ្នឹងមានខ្ញុំមើលស្វែងស្រាំហើយបាទគឺកើតមកជាធំលើគេហ្មងដោយសារអីមនុស្សហ្នឹងដល់ព្រមដោយការលើកគុណម្ដាយឪពុកឲ្យខ្ពស់ដោយកូនចៅថ្ងៃហ្នឹងអត់មានណែយកម្ដាយយកឪពុកទៅដាក់ក្នុងទីទាបទេគាត់បានសាងបច្ចេកដីតម្កល់មេដាបៃតាឲ្យខ្ពស់តាំងពីរស់នៅរហូតដល់ស្លាប់ហើយមកបង្វែរមកវិញបន្តិចកន្លែងហ្នឹងបើកវងកញ្ចក់បន្តិចថាមែនមានន័យថាតគាត់ស្លាប់ហើយបានយើងធ្វើចែកដីហើយបានដល់ព្រមដល់ការគោរពស្រឡាញ់ពីអ្នកដទៃមែនទេពេលគាត់នៅរស់ធ្វើផ្ទះធ្វើសម្បែងឲ្យគាត់គោរពគាត់ហ្នឹងអាហ្នឹងរឹតតែប្រសើរជាងអាពេលស្លាប់ទៅទៀតហើយមិនមានន័យថាតស្លាប់ហើយបានធ្វើចែកដៃលើគាត់ដំកំដង្កើងគាត់ឲ្យខ្ពស់បានស្លាប់ទៅយើងកើតមកក្នុងកកខ្ពស់មែនទេពេលគាត់នៅរស់យើងបានគោរពគុណគាត់លើកគុណគាត់ឲ្យខ្ពស់រឹតតែប្រសើរជាងអាគោរពណែធាតរបស់គាត់នឹងទៅទៀតស្រាប់តលោកនិយាយញោមកុំឲ្យច្រឡំថាលោកទេថាណែបានបំរើម៉ែបំរើឲ្យលើកម៉ែលើកឲ្យខ្ពស់ពេលដែលយើងធ្វើចែកដៃពេលគាត់ស្លាប់ទៅដាក់ធាតដាក់អីគាត់ឲ្យខ្ពស់ទៅយើងស្លាប់ទៅកើតជាកូនខ្ពស់ជាងគេចាំចាំគាត់ស្លាប់ចាំនាំគ្នាយើងលើកធាតគាត់ឲ្យខ្ពស់អាកន្លែងហ្នឹងក៏យល់ខុសដែរអាកន្លែងលើកម៉ែលើកឲ្យខ្ពស់ហ្នឹងមែនលើកម៉ែលើកឲ្យខ្ពស់មែនមានន័យថាលើកធាតគាត់យកទៅដាក់កពូលចែកដីទេអាត្មាដើរទេសឆ្លងចែកដីតាមវត្តអញ្ចឹងមកឲ្យយោបល់បច្ចៅអធិការឲ្យអាចារ្យអាត្មាថាលោកគ្រូចារការមកច្រើនឲ្យជាគំនិតគ្រប់វត្តទាំងអស់មកថាមនុស្សកើតបើស្អីអត់កើតញោមមនុស្សកើតបើអីអត់កើតដីអត់កើតទេចឹងបើដៃគុណផ្ដាល់ដីឲ្យគេធ្វើចែកដីមួយគ្រប់គ្នាមនុស្សស្លាប់រហូតប៉ាន់ដីមានកើតណាចឹងតែយូរទៅអត់មានដីដើរទេចិត្តទាំងអស់ក្នុងវត្តហ្នឹងហើយរកទីធ្លាមិនឃើញទេចឹងព្រះអង្គត្រូវមានកំណត់មួយថាត្រូវធ្វើចែកដីរួមមួយឲ្យធំគឺចែកដីរួមហ្នឹងធ្វើក្បោក្បាច់រចនាស្អាតដោយញោមទាវចឹងឲ្យធ្វើឲ្យធំជាងហ្នឹងឲ្យធ្វើថ្នាក់មកចែកដីហ្នឹងដាក់បានយ៉ាងតិចក៏2000ធាតដែរតាំងពីថ្នាក់លើរហូតដល់ថ្នាក់ក្រោមហ្នឹងធ្វើឲ្យធំចឹងក្បោក្បាច់រចនាឲ្យស្អាតដាច់ពីគេព្រោះលុយវត្តមិនខ្វះទេប្រជុំបានចូលឆ្នាំមួយឆ្នាំរាប់ម៉ឺនអញ្ចឹងយើងដកហើយតែយើងធ្វើឲ្យអ្នកណាគេចង់យកម៉ែឲ្យគេមកដាក់គេចូលម្នាក់1000 2500 100 200 300គ្រប់គ្នាធ្វើលឿនមែនញោមចែកដីរួមមួយធ្វើអត់បាន7ខែផងហើយបាត់ចែកដីធំមួយស្អាតធ្វើអស់10 20ម៉ឺនធ្វើអត់បានណែ7ខែផងហើយបាត់ហើយមុនមកទៅទេសឆ្លងទៀតដល់ពេលទៅទេសឆ្លងចៅអធិការហ្នឹងមកថ្វាយអង្គមលោកគ្រូហើយកណាធ្វើតាមលោកគ្រូល្អមែនឥឡូវឃើញថាប្រសក់សบายចិត្តណាស់ប៉ិនវាមានអាសបាយមានអាកើតទុកអីយកមិនបានទៅមានអាកើតទុកថាលោកគ្រូឲ្យក្តៅកាហាយពេញទៅវត្តអាចារ្យឆ្លោះប្រសក់ឆ្លោះអាចារ្យលោកឆ្លោះអាចារ្យឆ្លោះលោកអីមិនបានទៅចឹងវិញថាងលោកគ្រូណែធ្វើនឹងល្អហើយអាអ្នកតសើវាច្រើនប៉ិនវាមានអាអ្នកក្តៅកាហាយតាម៉ានគ្រួសារនឹងវាដាក់វាមិនត្រូវគ្នាហើយលុយគេចូលដែរហើយគេអ្នកមានមុខមាត់ដែរហើយណគេចូលច្រើនទៀតនោះគាត់ហ្នឹងគាត់ចូលច្រើនមែនតែគាត់មកក្រោយគេហើយគេមកមុនគេសុំបងលេខតាមឋានៈហ្នឹងវាមានជាន់ទី1ទី2ទី3ទី4ទី5ដែរហើយដល់ឯងមកក្រោយគេឯងចង់យកទៅដាក់លើគេហើយអាគេមកមុនគេដាក់តាមលេខរៀងរបស់គេតាំងពីលើមកដល់ក្រោមហើយដល់ឯងមកក្រោយគេអាងមានលុយហើយចង់យកទៅដាក់នៅលើគេហើយឲ្យដកធាតម្ដាយគេមួយយកមកដាក់ក្រោមជំនួសធាតម្ដាយគាត់ហ្នឹងយកទៅដាក់នៅលើហើយដល់ចៅអធិការហើយអាចារ្យធ្វើតាមអ្នកមានដល់អញ្ចឹងលើកអាធាតគេមួយហ្នឹងដកចេញមកហើយអាធាតអ្នកមកក្រោយយកទៅដាក់កន្លែងលើនោះហើយដល់គេមកគេបាត់ធាតម៉ែគេឃើញនៅក្រោមឆ្លោះគ្នាអញពេញវត្តហ្នឹងមកថ្មលោកគ្រូឲ្យជួយដោះស្រាយផងណកណាមដឹងគិតមិនទេឥឡូវលើកអាលើមកដាក់ក្រោមក៏រឿងអាក្រោមយកទៅលើវិញក៏រឿងអញ្ចឹងដល់ពេលថ្ងៃទេឆ្លងមកថាថ្ងៃទេហ្នឹងអាទេហ្នឹងសួរថាចកអ្នកដែលឆ្លោះគ្នាដាក់លើដាក់ក្រោមហ្នឹងមកហើយមកតែនៅមុខហ្នឹងអត់នៅចង់ថ្ងៃបនឡើងចែកដីដាក់ម៉ែហើយអត់មកមិនមកអស់គ្នាហ្នឹងបាទអាត្មាថាញោមកុំឲ្យមានមិច្ឆាទិដ្ឋិអីមិនបានចង់ដាក់នៅលើមើលសួរញោមអ្នកចង់ដាក់នៅលើកណារគ្រូចិនគេដេញហុងស៊ុយទៅគេថាកណារស៊ីដាក់ប្រហែលខែហ្នឹងដោយសារចង្រាយមកពីដាក់ធាតនៅក្រោមហ្នឹងនៅក្រោមគេហ្នឹងម៉ែគេជន់ព្រឹកជន់ល្ងាច
អាត្មាថាចុះយាយមួយណាមកជន់គេណាអាណាខ្លះមកជន់គេនៅមានជើងជន់ទៅណាហ្នឹងអើក៏ឆោតអីឆោតមិនញោមញោមអីរស៊ីដាក់ហ្នឹងគ្រូគេថាមកពីដាក់ក្រមអាត្មាថាញោមរឿងរស៊ីឡើងមិនឡើងមិនមែនមកពីដាក់ក្រមទេមកពិភពលោកហ្នឹងគឺដាក់ទាំងអស់អាណាក៏ដាក់ដែរសម័យនេះពីព្រោះអស់ពីកូវីដឥឡូវបាញ់គ្នាទៀតហើយចាញោមឯងកុំតែបន្ទោសរឿងធៀបលើធៀបក្រមអាណាក៏វេទនាដែរមកពិភពលោកហ្នឹងមិនមែនវេទនាតែយើងទេកុំតែឆោតជឿហើយចងាយមកពីអាចារ្យចិនហ្នឹងតាងាយហ្នឹងបើកុំអាចារ្យចិនថាអញ្ចឹងក៏អត់ចងាយគេទាញធៀបដូរគ្នាអញ្ចឹងដែរហើយណបើអាចារ្យចិនមកដែរថ្ងៃហ្នឹងថាអាចារ្យចិនមកអត់មកវាក៏ទាញចងាយមកពីអាចារ្យហ្នឹងតាអាត្មាថាញោមហើយកុំឆោតរឿងរស៊ីឡើងមិនឡើងមិនមែនមកពីដាក់ធៀបម៉ែយើងនៅក្រោមគេហើយគេជន់ព្រឹកនេះអាណាមកជន់យើងនៅសល់តែឆ្អឹងហើយនោះឥឡូវញោមឯងបើមិនជឿអាត្មាញោមឯងស្អែកឡើងយកធៀបម្ដាយហ្នឹងចងបតោកដាក់លើអាកពូលចែកដីអាចែកដីហ្នឹងកពូលវានៅលើឥឡូវមិនបាច់ដាក់ថ្នាក់ហ្នឹងឯងញោមឯងចងបតោកនៅលើមកហើយចាំមើល3ខែក្រោយញោមឯងរស៊ីឡើងជាងឥឡូវហ្នឹងអត់បើឡើងជាងអាត្មាមិនថាមិនទៀតទេញោមឯងតាមអធិស្ឋានកៃឡូរស៊ីតែមិនឡើងទៀតណាទោះបីយើងចងបតោកដល់កពូលចែកដីក៏ដោយប៉ុន្តែបើអត់ប្រឹងរស៊ីទេដូចអ្នកខ្លះចង់មានដែរអ្នកស្រែខ្លះមកឃើញដើរបន់រតែមាននេះបើព្រលឹមឡើងម៉ោង9បាទភ្ញាក់ពីដេកម៉ោង8កន្លះហើយបានគាត់ភ្ញាក់ហើយអាចដើរផ្ទះយើងពីដើមផ្ទះឈើហ្នឹងចដើរវា9កម្ម7កម្ម5កម្មចដើរពីដើម9 7 5អាចដើរឈើហ្នឹងណាគឺទម្លាប់ចាស់ធ្វើចឹង9 7 5ចឹងអ្នកខ្លះធ្វើ9កម្មអ្នកខ្លះធ្វើ7អ្នកខ្លះធ្វើ5តាមផ្ទះទៀបផ្ទះពោះចឹងដល់ភ្ញាក់ពីដេកឡើងអាម៉ោង8បានភ្ញាក់មកបើកទ្វារក្រាមកគេដាក់គូតពុកនៅអាកម្មទី1ហ្នឹងអាចជាប់ក្តារផ្ទះហ្នឹងគេដាក់គូតពុកចឹងទៅគេហាមាត់ចឹងទៅហើយគេទាញសក់ទាញភ្នែកជូតភ្នែកប្រហែល5-10នាទីគ្រាន់តែហាមាត់ឲ្យជូតភ្នែកញីភ្នែកយីច្រមុះហ្នឹងហើយបានគេហាមាត់ចប់ទៅបានគេអូគូតគេមកអាកម្មទី2ទៀតមុំតាអូផុត9កម្មមកដល់អាកម្មក្រមអាកម្មដីដើរទៅក្រមហ្នឹងប្រហែលជាកន្លះម៉ោងហើយខ្ញុំឯងទៅចងបតោកងាប់ទៀតក៏វាអត់មានដែរបើតែរបៀបចឹងចងម៉ែទៅលើកពូលចែកដីទៀតក៏អត់មានដែរវាមិនមែនមកពីរឿងធៀបនៅលើនៅក្រោមទេញោមកុំតែឆោតក៏មានមង្គលភ្ញាក់ផ្អើលខ្មែរយើងយល់ខុសច្រើនណាស់ដូចបនឆ្លងសាលាអីយកធៀបម៉ែឲ្យតឡើងសាលាជាមួយគេហ្នឹងតែពេលបនឆ្លងសាលាយើងយកធៀបទៅហើយមានជំនឿមួយថាថ្ងៃឆ្លងបញ្ចប់ហ្នឹងអ្នកណាយកធៀបម៉ែឲ្យមកបានផ្ទះមកផ្ទះមុនគេគឺអ្នកហ្នឹងរកស៊ីឡើងមានរឿស័យអូអាពេលព្រឹកចិត្តចប់អាពេលថ្ងៃឆ្លងហ្នឹងគឺម៉ោង4ចិត្តភ្លឺហ្នឹងមុងម៉ាំងជន់អីជន់ជើងជន់ឆ្នាំងយកធៀបម៉ែឲ្យទៅឲ្យបានមុនគេមកដល់ឃើញចឹងវាដួសសង្វេកពេកវាអត់ដឹងថាបញ្យលថាមិនទៀតបើទេសពេកហើយអ្នករាជានេះបែបស្ដាប់ធម៌អាតាមបច្ចុមិនទីឆ្នាំទេប៉ុន្តែនេះអត់ការងារធ្វើឲ្យព្រះសាដោយជន់មកកកូហ្នឹងឃើញដល់ចឹងទៅយើងអត់ដឹងថាបញ្យលមិនទៀតទេណ៎មកពីគាត់មានទិដ្ឋិយល់ខុសច្រើនតពីដូនតាមកបនបច្ចោះសៃម៉ាអីគ្រាន់តែកាត់ខ្សែសៃម៉ាមិនតាន់ជន់ទាំងលោកទៀតហ្នឹងកុំនិយាយទៅទៀតចេះទៅឡូវ